ណាងល្អខ្លាំងបំផុតបាទបាទដោយសារតែករណីមួយនេះគឺឪពុកបាទគឺគាត់បានឲ្យបណ្ដោយឲ្យកូនបាទបើករថយន្តយូរ៉េចង្កូតបាទធ្លាក់ស្ពានផ្សាមទៅអ្នកគ្នាបាទរីករាយទស្សនាស្ដាប់បងប្អូនខេត្តកំពង់ឆ្នាំងយ៉ាងហោចណាស់មនុស្ស7នាក់បានរងរបួសធ្ងន់នឹងស្រាក្នុងពេលដែលបើកបររ៉េចង្កូតជ្រុលទៅធ្លាក់ស្ពានផ្សាមនៅម៉ោង 11:45 នាទីយប់នៅថ្ងៃទី24ខែវិច្ឆិកា2017នៅតាមផ្លូវជាតិលេខ5ស្ថិតនៅសង្កាត់ខ្សាមក្រុងកំពង់ចាមឆ្នាំងមកសន្ទុះខេត្តកំពង់ឆ្នាំងសមត្ថកិច្ចបានឲ្យដឹងថាជនរងគ្រោះនៅក្នុងរថយន្តមានចំនួន7នាក់នៅមុនពេលកើតហេតុក្រុមគ្រួសារនេះបានជិះរថយន្តរបស់ខ្លួនម៉ាក់តូយូតាកាមរីស្រីទីមកបាក់1989ពណ៌សពាក់ផ្លាកលេខភ្នំពេញ234951ធ្វើដំណើរពីខេត្តបាត់ដំបងឆ្ពោះទៅស្រុកឧដុង្គខេត្តកំពង់ស្ពឺបាទពេលបើកបរទៅដល់បាក់ខេត្តកំពង់បាត់ដំបងគឺឪពុកជាអ្នកបើកបររហូតទៅដល់ស្រុកបាក់ក្រគោបាក់ខេត្តពោធិ៍សាត់ឪពុកបានឲ្យកូនប្រុសបើកវិញលុះបើកដល់ចំណុចបាក់គល់ស្ពានបាក់សាមក៏កូនដែរជាអ្នកបើកបងបាក់ងក់បណ្ដាលឲ្យធ្លាក់រថយន្តបាក់ធ្លាក់ផ្លូវតែម្ដងបាក់ហើយជ្រុលធ្លាក់ស្ពានសាមបណ្ដាលឲ្យរងគ្រោះធ្ងន់ស្រាទាំង7នាក់តែម្ដងនឹងត្រូវបានយកទៅសង្គ្រោះនៅមន្ទីរពេទ្យបាទគ្រោះថ្នាក់ខាងលើនេះចាត់ទុកជាមានសំណាងហើយដែរនៅក្រោមស្ពានពុំមានទឹកច្រើនដូចខ្សែពូសាបាល់ដូចនេះទេនឹងមានគ្រោះថ្នាក់ធ្ងន់ធ្ងរជាមិនខានទេបាទចឹងដោយសារតែបាទធ្វើការធ្វើផេះដោយសារតែឪពុកគាត់រៀងអស់កម្លាំងដែរគាត់ឲ្យកូនប្រុសបើកតែកូនប្រុសហ្នឹងគឺគាត់បើកប្លុកអស់ហើយតែគាត់បានងងុយគេងមកម៉ោង11ជាងដែរបាទចូលចិត្តម៉ោង12ហើយគាត់ទៅណាទេបាទអញ្ចឹងខ្ញុំសូមបញ្ចប់រឿងនេះបាទចូលរួម Like Subscribe ដើម្បីទទួលព័ត៌មានអាប់ដេតថ្មីៗនៅក្នុងសង្គមសិល្បៈនិងសង្គមផងដែរបាទអញ្ចឹងសូមជៀបកាន់តែច្បាស់គឺយើងត្រូវតែប្រុងប្រយ័ត្នក្នុងការបើកបរមិនថាការជិះម៉ូតូនិងការបើកឡាន